លោកថកែ ហើយខ្ញុំមានការអីហ្នឹង? យកឈើចាក់ថ្មិញ។ ចាស់ ឈើចាក់ថ្មិញនៅមាត់លោកថកែហើយតា អឺពិសាបារីចាក់ថ្មិញដែរ ធ្វើម៉េចឲ្យវាជាទម្លាប់ទៅហើយ។ ខ្ញុំសូមលាលោកថកែទៅមុនហើយ។ ហេ ឈប់ sit down, sit down។ ចា មានការអីហ៎លោក? ខ្ញុំចង់សួររឿងខ្លះខ្លះជាមួយនឹងអ្នកនាង។ ទី1 តើនាងយល់យ៉ាងម៉េចដែរចំពោះការងារក្នុងក្រុមហ៊ុននេះ? ឬមួយប្រាក់ខែប៉ុណ្ណឹងសមរម្យទេ ឬក៏ចង់បានលើសពីនឹងតទៅទៀត? ប៉ុណ្ណឹងវាគ្រប់គ្រាន់សម្រាប់ខ្ញុំណាស់ទៅហើយ។ ការបញ្ចេញទំនិញលើកនេះវាមានចំណេញច្រើន រួចក្រុមហ៊ុននឹងជួជារង្វាន់លើកទឹកចិត្តសម្រាប់អ្នកនាងណា ពិសេសខ្ញុំចង់លើកស្ទួយគ្រួសារនាងទាំងមូលឲ្យវាមានជីវភាពខ្ពស់។ អូ អរគុណលោកថកែច្រើនណាស់។ ខ្ញុំនៅមានរឿងមួយទៀត គឺចង់ឲ្យអ្នកនាងជួយធ្វើការតាមដានមនុស្សចំណូលថ្មី2នាក់ដែលដើរតាមការពារខ្ញុំ ក្រែងលោវាមានគំនិតក្បត់នឹងខ្ញុំ ក៏ប៉ុន្តែខ្ញុំហាមដាច់ខាតរឿងស្នេហាកុំឲ្យមានឲ្យសោះ ព្រោះពីរអ្នកនោះយើងមិនទាន់បានទទួលប្រវត្តិរូបសង្ខេបនៅឡើយទេ។ រឿងនេះទុកចិត្តលើខ្ញុំចុះ ខ្ញុំមិនធ្វើឲ្យលោកថកែខូចកិត្តិយសទេ។ អូ ជាការប្រសើរជាទីបំផុត ប្រសើរណាស់ ប្រសើរណាស់។